Nay Adam Sanae Sao Sukha, and join Bak Vet Vikrataka, Krokasal, Yotija, Nung Nati Hien, Krup Krong, Jumnanti Bay, Namachet Mandol, Wokwern, Kongri Abot Hat. Nay Adam Sanae Sao Sukha, a cat made Machi Karong, Nung Chime Machi Kar, Kongri Abot Hat Lurp Tabrote, now Brook Nighty Brampy, Katola, Chanampi Puan, Mapai Bone, Ban and Chun Chia Tap Day Pip, Bagwe Vikrataka, Karukasal, Yo Tia, Nung Nati Hien Krup Krong, Chum Nanti Bay, Namachet Mandol, Wokwern, Kongri Abot Hat, Phnom, Chum San Ri, Tlai Knong Okano, Nay Adam Sanae Sao Sukha, Ban Lurk Langta, Gold Out Naika. សិក្សានេះដើម្បីធ្វើទំនើបកម្មការងារអប់រំវឹកវើនបណ្ដុះបណ្ដាលឆ្ពោះទៅធានាប្រសិទ្ធភាពក្នុងការអនុវត្តតួនាទីភារកិច្ចក្រោយពីបញ្ចប់វគ្គនិងគោលបំណងត្រៀមរៀបចំឲ្យបានល្អិតល្អន់ពីចម្ងាយទាំងកម្មវិធីសិក្សាមេរៀនយោធាចារសាស្ត្រាចារសិក្ខាកម្មនិងការងារធានាផ្គត់ផ្គង់គ្រប់ផ្នែកដើម្បីបម្រើការវឹកវើនអ្នកឧត្តមសេនីយ៍សៅសុខាបានណែនាំដល់នាយទាហាន នេតិហ៊ានរងគ្រប់រូបថាបាននិងមជ្ឈមណ្ឌលសហការគ្នាតាមតួនាទីភារកិច្ចរៀងខ្លួនលើកកម្ពស់ស្មារតីទទួលខុសត្រូវនៅកិច្ចការដែលបានប្រគល់ដោយធានាថាវគ្គវិក្រតកាគរុកុសលយោធាចារនិងនេតិហ៊ានគ្រប់គ្រងដ៏មានសារៈសំខាន់នេះអនុវត្តបានល្អតាមកម្មវិធីដែលក្រុងក្នុងផែនការវគ្គវឹកវើនលើសពីនេះត្រូវចងចាំថានៅពេលលើនេតិហ៊ាននេតិហ៊ានរងគ្រប់រូបទាំងអស់គ្នា គឺមានទៅភូមិអ្វីដែលមានសារៈសំខាន់សម្រាប់យើងម្នាក់ៗគឺកិត្តិយសដើម្បីទទួលបាននៅកិត្តិយសគឺយើងម្នាក់ៗត្រូវមានការទទួលខុសត្រូវដោយមនសិការសម្បជញ្ញៈដោយអស់លោកជានេតិហ៊ានធ្លាប់ទទួលបានការអប់រំបណ្ដុះបណ្ដាលនិងវឹកវើនព្រមទាំងមានមុខតំណែងគ្រប់គ្រងបុគ្គលិកក្រោមអាវាតរួចហើយនោះចំពោះបញ្ហាវិន័យសណ្ដាប់ធ្នាប់និងភារកិច្ចបង្រៀននេះឧត្តមសេនីយ៍សៅសុខាគូបញ្ជាក់ថា នេតិហ៊ានរងគ្រប់រូបទទួលខុសត្រូវដោយខ្លួនឯងព្រោះក្រោយបញ្ចប់វគ្គបំពន់នេះទៅនឹងក្លាយជាអ្នកគ្រប់គ្រងជាគ្រូបង្រៀនគេហើយដូច្នេះយើងជាអ្នកដឹកនាំជាអ្នកគ្រប់គ្រងជាអ្នកបញ្ជាត្រូវតែមានសកម្មភាពជាគំរូល្អជានិច្ច សូមជម្រាបថាតាមរបាយការណ៍គណៈកម្មការជ្រើសរើសពិនិត្យឃើញថាបេក្ខជនដែលជាប់មួយចំនួន បានបញ្ចប់ថ្នាក់បរិញ្ញាបត្រឬមានជំនាញឯកទេសដែលកងរាជអាវុធហត្ថកំពុងត្រូវការដើម្បីបង្កើតល្បឿនធ្វើកំណែតម្រង់តាមគំនិតផ្តួចផ្តើមនៃឧត្តមសេនីយ៍មេបញ្ជាការអង្គប្រជុំអគ្គបញ្ជាការបានយល់ព្រមអនុវត្តឲ្យមជ្ឈមណ្ឌលរៀបចំថ្នាក់រៀនជំនាញសម្រាប់យោធិនទាំងនោះដើម្បីបំពន់ឬរំលឹកឡើងវិញនៅជំនាញដែលពួកគេបានរៀនដើម្បីឲ្យពួកគេរៀនបានបញ្ចប់រួមជាមួយការវឹកវើន ទី47បញ្ចប់គឺចាត់បញ្ជូនពួកគេបំពេញគ្រប់ខណ្ឌជំនាញដែលយើងកំពុងត្រូវការនៅតាមស្ថាប័នកងឯកភាពតែម្ដងនេះឧត្តមសេនីយ៍សៅសុខាបានថ្លែងនៅការកោតសរសើរនិងគណៈកម្មការជ្រើសរើសនេតិហ៊ានរងនៃកងរាជអាវុធហត្ថក្នុងការដ្ឋានកងកម្លាំងក្នុងការដ្ឋានផែនការប្រតិបត្តិការនិងវឹកវើនក្នុងការដ្ឋានភស្តុភារក្នុងការដ្ឋានសម្ភារៈបច្ចេកទេសការិយាល័យហិរញ្ញវត្ថុ ពតកាឡៃមជ្ឈមណ្ឌលវឹកវើនកងរាជអាវុធហត្ថភ្នំជុំសែនរាជរាយព្រមទាំងនាយទាហានមេបញ្ជាការរងទទួលជំនាញមេបញ្ជាការកងរាជអាវុថហត្ថរាជធានីខេត្តទាំង23តែបានយកចិត្តទុកដាក់សហការគ្នាល្អទោះបីពុំទាន់ទទួលបានគោលរបបតែបានអនុវត្តបទបញ្ជាឲ្យប្រមូលកម្លាំងចូលតាមបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីខេត្តរួចរាល់